ដែលបន្ទាយមានជ័យបង្ក្រាបកន្លែងជួញដូរសត្វស្លាបបានជាង200ក្បាលនៅឯស្រុកមង្គលបុរី កន្លែងជួញដូរសត្វស្លាបមួយកន្លែងស្ថិតនៅក្នុងស្រុកមង្គលបុរីត្រូវបានមន្ត្រីខណ្ឌរដ្ឋបាលព្រៃឈើធ្វើការបង្ក្រាបកាលពីថ្ងៃម្សិលមិញដោយដកហូតបានសត្វស្លាបបានប្រមាណ200ក្បាលលោកជាផាលីនៃខណ្ឌរដ្ឋបាលព្រៃឈើបន្ទាយមានជ័យបានឲ្យដឹងថាកន្លែងជួញដូរសត្វព្រៃប្រភេទសត្វស្លាបនេះដែលត្រូវបានកម្លាំងជំនាញធ្វើការបង្ក្រាបគឺស្ថិតនៅក្នុងភូមិព្រៃទទឹងខុំភ្នំតូចស្រុកមង្គលបុរី ក្នុងការបង្ក្រាបនេះមន្ត្រីរបស់លោកបានដកហូតសត្វស្លាបចម្រុះប្រមាណជាជាង2000ពីររយក្បាលចា៎ដែលភិជាច្រើនជាប្រភេទសត្វត្របកត្រពាំងលោកនេះខណ្ឌរដ្ឋបាលព្រៃឈើបន្ទាយមានជ័យបានបញ្ជាក់ថាក្នុងបេសកកម្មបង្ក្រាបកន្លែងជួញដូរសត្វស្លាបនេះមន្ត្រីរដ្ឋបាលព្រៃឈើមិនបានខត់ខ្លួនអ្នកជួញដូរនោះទេតែបានអប់រំណែនាំដល់អ្នកជិតខាងឲ្យបញ្ឈប់ការជួញដូរសត្វស្លាបព្រោះវាជាសម្បត្តិដ៏កម្រ ទាំងនៅតំបន់អភិរក្សនិងតាមទីវាលបឹងធម្មជាតិហើយយ៉ាងណាមិញវាជាអំពើល្មើសនឹងច្បាប់